ទីបំផុតមានអ្នកបំបីកំណត់ត្រាការប្រកួតមិនដាច់ចាញ់របស់កីឡាករនីវរភាហៅមេឆានហើយបាទសួស្តីបងប្អូនប្រិមិត្តការប្រកួតតែងតែមានចាញ់មានឈ្នះបាទនៅថ្ងៃទី16ខែមេសាឆ្នាំ2024នៅក្នុងសង្វៀនយន្តគុណខ្មែរទាំង8ទិសដែលឧបត្ថម្ភឡើងដោយបាទភេទជ្ជៈ Work សហការជាមួយនឹងស្ថានីយ៍ទូរទស្សន៍ថោនបានបង្កើតនៅមហាព្រឹត្តិការណ៍ដ៏កក្រើកបាទមានលក្ខការប្រគួតលក្ខណៈមិត្តភាពអន្តរជាតិនឹងច្រើនគូខ្លាំងមែនទែនបងប្អូនប្រិមិត្តនៅក្នុងនោះបាទខ្ញុំបាទបញ្ញាញលើកយកតែមួយគូយកមកនិយាយតែប៉ុណ្ណោះនោះគឺការប្រគួតដ៏កក្រើករវាងជើងខ្លាំងទើបតែឡើងខ្លាំងយកតែមែនទែននោះគឺបាទនីវរភាហៅមេឆានដែលជាកូនសិស្សរបស់លោកគ្រូរីគីមកពីក្លឹបខ្លារខិនមានរៀបគុណខ្មែរបាទនៅក្នុងការប្រកួតដ៏ក្រើកនីវរភាហៅមេឆានបាទមេឆានត្រូវជួបជាមួយនឹងកីឡាករមកពីប្រទេសចិនដែលមានឈ្មោះថាយីវ៉ៃនៅក្នុងការប្រកួតនោះបងប្អូនប្រិមិត្តបានដឹងហើយថាបាទកីឡាករនីវរភាហៅមេឆានឆ្លងកាត់នៅបទពិសោធន៍13ប្រកួតចាញ់1ប្រកួតឈ្នះ12ប្រកួតផ្ដួលដៃគូឲ្យសន្លប់13ប្រកួតបាទខណៈដែលកីឡាករចិនបទពិសោធន៍20បងមកបាទ20ដងនៅលើសង្វៀនបងប្អូនប្រិមិត្តបានដឹងហើយថាកីឡាករបរទេស20ដងនេះស្មើនឹងប្រហែលជា100ដងរបស់ប្រជាជាតិកម្ពុជាយើងទៅហើយដែលថាកីឡាករដែលប្រកួតអាជីពនៅស្រុកគេ1ខែ2ខែ3ខែទើបតែប្រកួត1ដងនោះទេបាទខណៈដែលទឹកទី1ឃើញថាកីឡាករនីវរភាហៅមេឆានគេថាសង្ធាប់កណ្ដាប់ដៃកាយនិងជង្គង់បាទពេញទៅលើកីឡាករចិនប៉ុន្តែកីឡាករចិនប្រើស្និតលក្ខណៈ Kickboxing ដោះខ្លួនរត់ពេញសង្វៀនមិនបណ្ដាលឲ្យមានការបោះបង់ការប្រគុណទេលុះចូលមកដល់ទឹកទី2នីវរភាហៅមេឆាននៅតែបន្តការប្រគុណបុកជង្គង់ទួនទៅលើកីឡាករចិនបាទបើតាមការមើលរបស់បងប្អូនប្រិមិត្តអ្នកដែលនិយមគ្រប់គ្រងនៅវិស័យប្រដាល់គុណខ្មែរមើលឃើញថាការប្រកួតនេះគឺថាពីទឹកដាច់យើងបានឈ្នះទៅហើយលោះចូលមកដល់ទឹក3បាទដោយសារតែចង់រក្សានៅកំណត់ត្រាមិនដែលចាញ់បាទហើយក៏ដូចជាកំណត់ត្រាព្រោះដែលគូឲ្យសន្លប់នោះបាទមេឆានរបស់ប្រជាជនចក្រកម្ពុជាយើងនៅតែបន្តបុកមិនថយដែលជាហេតុធ្វើឲ្យកីឡាករចិនមានឱកាសនៅពេលដែលយើងធ្លាក់កម្លាំងស៊ូវាជាប់មួយដៃកណ្ដាលផ្ទៃមុខបណ្ដាលឲ្យលោកអញ្ញាកណ្ដាលសម្រាប់ចិត្តបញ្ឈប់នៅកីឡាករនីវរភាហៅមេឆានបាទនេះគឺជាបរាជ័យលើកដំបូងរបស់នីវរភាហៅមេឆាននៅក្នុងការប្រកួត14ប្រកួតចាញ់2ប្រកួតសន្លប់13ប្រកួតបងប្អូនប្រិមិត្តនៅតែឆ្ងល់ថាហេតុអ្វីបានជាខ្ញុំបាទពញ្ញានិយាយថាសន្លប់10ប្រកួត13សន្លប់13បាទដោយសារតែការប្រកួតរបស់នីវរភាហៅមេឆាននេះលើកទី1គឺសន្លប់ផងដែរបងប្អូនប្រិមិត្តណាអញ្ចឹងគាត់សន្លប់ក្រោយពីសន្លប់ម្ដងហើយគឺគាត់វាគេឲ្យសន្លប់រហូតអញ្ចឹងបានន័យថាគ្រប់ការប្រកួតរបស់គាត់គឺសុទ្ធសឹងតែសន្លប់ទាំងអស់ហើយឥឡូវនេះបាទ14ប្រកួតគឺសន្លប់ទាំង14ប្រកួតបងប្អូនប្រិមិត្តអញ្ចឹងបងប្អូនកុំភ្លេចចូលរួមខមមិនលើកទឹកចិត្តទៅដល់នីវរភាហៅមេឆានទាំងអស់គ្នាការប្រកួតតែមានឈ្នះមិនចាញ់អញ្ចឹងសង្ឃឹមថាគាត់នឹងបន្តហ្វឹកហាត់ឲ្យខ្លាំងមែនទែនទៀតព្រោះបទពិសោធន៍ប៉ុណ្ណេះវាលក្ខណៈមិត្តភាពអន្តរជាតិរឹតតែមិនធម្មតាខ្លាំងមែនទែនសម្រាប់នីវរភាហៅមេឆានបាទអរគុណច្រើនជម្រាបលា